ហើយស្មារតីជាតិនិយមយើងគ្រប់គ្នាត្រូវតែមានបើសិនជាយើងគ្មានស្មារតីជាតិនិយមយើងគ្មានជាតិនោះទេបើខ្មែរមិនស្រឡាញ់ខ្មែរគ្មានពីណាស្រឡាញ់ខ្មែរជាងខ្មែរនោះទេប៉ុន្តែស្មារតីជាតិនិយមជាអាវុធមុខពីរបើស្មារតីជាតិនិយមប្រើប្រាស់នៅក្នុងទិសដៅត្រូវវានឹងជួយឲ្យមានការឯកភាពជាតិថែរក្សាសន្តិសុខស្ថិរភាពនិងការរួមគ្នាដើម្បីថែរក្សានៅនិរន្តរភាពនៃសន្តិភាពក្នុងប្រទេសរបស់យើងប៉ុន្តែបើជាតិនិយមនៅក្នុងស្មារតីផ្សេងអាចនាំឲ្យមានការបែកបាក់ហើយនេះហើយដែលជាកិច្ចការសំខាន់ដែលត្រូវបងប្អូនទាំងអស់របស់យើងទាំងអ្នកនៅទីនេះទាំងអ្នកនៅផ្ទះទាំងអ្នកនៅក្រៅប្រទេសត្រូវស្វែងយល់ឲ្យបានច្បាស់អំពីធាតុពិតនៃប្រធានបទនេះខ្ញុំសូមបកស្រាយនិងសូមធានាជូនប្រជាពលរដ្ឋថាកម្មវិធីឬមួយកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណនេះគឺនឹងមិនធ្វើឲ្យបាត់បង់ទឹកដីឬអធិបតេយ្យភាពជាតិរបស់យើងនោះទេនេះគឺជាការធានា